สุดท้ายก็คือไทยในมาช่วยจมันนักช่างบาร์บีเอลจมันนักไพ่มิสเตอร์แบมดองติดไฮบาร์ฮาไทยได้ยังหมอโจเรื่องทำไมช่วยในครองจันเน็ตทำไมและในครองจันเน็ตได้คือจันเน็ตอามาตาบอยแอดมินนั่นนะคือยังอายุอันทากาปีมดมีปัญหาจมันนักครองกางเงี้ยจังแต่แอดมินทรบันพอนักครองโปรไฟล์บอยแอดมินได้คนไทยในทางออกที่พายจมันดังแต่เดินซาตาโปรไฟล์คือจะโปรไฟล์เฟซบุ๊กตัวครัวบอยแอดมินจังนะในทางออกที่มุจนนทพายจะได้ไปปัญหาในโนเต้หายสุดท้ายแอดมินเป็นปัญหาพลอยจะแอดมินก่อมเบียนโดยคือว่าถ้าเซตนั่นคือยังจันเน็ตจัดปีเลี้ยงหายแล้วในเถอะบ้านใบนี้ก็ต้องจันเน็ตดังจ้ามันอายุปราบ้านนั่นคือยังแอดมินเปิดเจสได้ครั้งแมนแดนให้มันนั่งท่าเธอไม่ได้บิดขึ้นการดักไซน์น้ำมวยไอ้ซอมตรอมจังเติมแอดมินสำรัจจ้าต้องชนะดังจ้าโอเคปราแต่เราต้องให้จำบัจจะท่าชั่วโมงท่าชนะบีเอลสังขารเพื่อแอดมินแรงชิมจักการมาสเตตด้านนักเนี่ยยังแอดมินก็ชิมจักการมาสเตบีเอลออฟฟิศซ้อก็โดยจะบีเอลสังขารเบื้องไปเดี๋ยวมินเนี่ยซับสไครป์เบอร์7มา100แค่แล้วนังอังคือมันแต่ปีนั้นก็นักขยันขาแต่ปีนั้นบีเอลสังขารเพื่อบีเอลสังขารเพื่อปีมวยเตี้ยพายจะบอกบีเอลสังขารเพื่อใบนั่นคือแมนบอยแอดมินเต้นเนี่ยคลาสโดชั่วโมงเมาส์แต่ใบโยวิตเอาแอดมินแต่พอแต่เราอยู่ถ้าเคยทับพอปีหน้าไปในแต่เราแอดมินเปิดชื่อบาร์เราแต่มันดังท่าห้ามก่อนเหมือนนักเนี่ยยังปัญหาแล้วนี่บัดสันนิษฐานออกเนี่ยดังให้ก่อตามด้านชนะในเตอร์ก็โดยจะบีเอาสังขารเพื่อปีได้สังขารเพื่อแอนนาไม่นั่งได้คือเหมือนเขาในแต่แอดมินคือเชื่อมันจะดังក្នុងការសង្ខេបណាគឺយើងបានមើលរឿងថ្មីនៅក្នុង channel 2ហ្នឹងឯងហើយអូខេកុំឲ្យខាតពេលយូរថ្ងៃនេះដែរ admin មកសង្ខេបរឿង pro map ម៉ាដងសុកយើងមួយដែលមានចំណងជើងថា running ចង់បញ្ជាក់ថារឿងនោះវាយគ្នាសងសឹកល្អមើលខ្លះប៉ុន្តែតួឯងមិនមែនតួឯង pro map របស់យើងណាគឺយើង pro map របស់យើងក៏ចេញតែបន្តិចនោះទេនៅក្បាលរឿងនឹងឯងចំណាយចុងកតុយគឺជាតួឯងនៅក្នុងរឿងតែម្ដងប៉ុន្តែចង់និយាយថាសងសឹកសាហាវខ្លាំងមែនតើហើយមើលចុងក្រោយកុំសែតណាកុំសែតតោះកុំឲ្យខាតពេលយូរយើងចង់មកទស្សនាសាច់រឿងរបស់យើងទាំងអស់គ្នាតែម្ដងតែផ្ដើមទៅរឿងនឹងចំណងតួឯងរបស់យើងគាត់មានឈ្មោះថាលីមីនសុកដែលសម័យបើគាត់គឺចង់ខ្លាយជាម៉ាហ្វេចង់ខ្លាយជាអ្នកខ្លាំងជាងគេនៅក្នុងតំបន់ហ្នឹងអញ្ចឹងណាអាចនិយាយបានថានៅពេលហ្នឹងគឺគាត់ចិត្តក្តៅខ្លាំងតែក៏ខំប្រឹងហ្វុកហាត់ខំប្រឹងវាយគ្រឿងមកដកចុះដាក់ឡាចុះឡាកន្លែងហាត់បដាល់ហ្នឹងគាត់វាយពេញណាពេញណៃតែម្ដងមកប៉ងនៅពេលហ្នឹងដែរគាត់ក៏បានខ្លាយជាអ្នកខ្លាំងនៅកន្លែងហ្នឹងតែម្ដងគ្មានណាគេវាយឈ្នះគាត់ទេ2-1 2-3ហ្នឹងគាត់វាយរៀបអស់ហើយមានអ្នកណែនាំគាត់ថាបើសិនជាឯងចង់ខ្លាយម៉ាហ្វេចង់ខ្លាយជើងខ្លាំងឯងទៅនៅជាមួយអាប៉ែម្នាក់នោះតែអាប៉ែម៉ាក់ឈុតគួរឲ្យស្រឡាញ់នោះឯងទៅនៅជាមួយនឹងគេតែប្រកបជាមានអនាគតភ្លឺស្វាងជាមិនខានទេហើយអ្នកដែលគេនិយាយហ្នឹងគឺជាប៉ាម៉ាដងសុករបស់យើងណាគ្នាយើងប៉ាម៉ាដងសុករបស់យើងគាត់ជាជើងខ្លាំងនៅក្នុងតំបន់ហ្នឹងនៅក្នុងនោះក៏គ្រប់គ្រងច្រើនខ្លាំងមែនទែនទាំងការ៉ាអូខេទាំងកន្លែងអ្នកលេងម៉ាហ្វេអីហ្នឹងកន្លែងស្រីអីហ្នឹងគឺគាត់គ្រប់គ្រងសឹងទាំងអស់តែម្ដងទី privacy សឹងគ្រប់កន្លែងណាគឺយើងការងារបើគាត់គឺដាក់ធ្វើ privacy តែម្ដងចំណាយលីមីនសុករបស់យើងនៅពេលដែលដឹងថាប៉ាម៉ាដងសុកគឺជើងខ្លាំងអញ្ចឹងគាត់ក៏បានមកនៅជាមួយតែម្ដងឲ្យដូរ style សក់ដូរអីណាគឺយើងកាត់សក់ខ្លីគឺពិតជាលុយខ្លាំងតែឲ្យដូរនេះគាត់ធ្វើ privacy គេអាងថាខ្លួនឯងគឺជាម៉ាហ្វេអញ្ចឹងទៅ privacy ទៅថ្លៃលុយចម្ពាក់គេប៉ាចាំកូនគេកំពុងតែគេតែម្ចាស់ដែលចម្ពាក់លុយហ្នឹងគឺពិតជាខឹងខ្លាំងតែនៅពេលដែលប្រូមកក៏បានដើរចូលមកតែកាភ្លៀងតែកាន់លីមិនសុកទៅឲ្យប្រយើងតែម្ដងតែផាច់ផងដោយសារតែអីគឺដោយសារតែយើងមកទាលុយគេមែនប៉ុន្តែយើងត្រូវតែមានសុជីវធម៌ណាគ្នាយើងមិនមែនចេះតែមកទាញញ៉ៃទេយើងត្រូវតែមានសុជីវធម៌មានអីផងទៅបើអ្នកចម្ពាក់លុយហ្នឹងគេមានចិត្តចង់សងយើងអញ្ចឹងនិយាយតែចឹងទេគឺយើងអត់មានគេចម្ពាក់លុយច្រើនដែរតែដូចមិនឃើញសងសោះសុជីវធម៌ផងឲ្យផងប៉ុន្តែអានោះគាត់ថាសុជីវធម៌ហត់តែអត់សងប្រយអត់សងស្រមោលលីមិនសុករបស់យើងត្រូវបានប្រមាថតែឡើងកាហាយកាភ្លៀងតែដល់បន្តមកនៅក្នុងឡានក៏បានធ្វើទៅកាន់ប្រមាថថាហេតុអីបានជាមកធ្វើជាម៉ាហ្វេអញ្ចឹងហើយហេតុអីបានជាប្រមាថធ្វើម៉ាហ្វេដែរប៉ុន្តែចិត្តល្អចិត្តបុណ្យមានសុជីវធម៌មានអីអញ្ចឹងណាប្រមាថបែរថាយើងគឺជាម៉ាហ្វេមែនប៉ុន្តែយើងម៉ាហ្វេផ្លូវល្អផ្លូវភ្លឺមិនមែនផ្លូវងងឹតនោះទេយើងត្រូវតែហ៊ានយកចិត្តគេដាក់ចិត្តខ្លួនឯងផងទើបយកទៅចិត្តគេយើងមិនមែនទុនខ្សោយទេប៉ុន្តែយើងត្រូវតែមានគោលការណ៍មួយឲ្យច្បាស់លាស់ខ្លួនឯងបន្ទាប់ពីហ្នឹងមកប្រមាថរបស់យើងក៏បានទៅប្រជុំជាមួយនឹងកូនចៅរបស់គាត់ទាំងអស់គ្នាអញ្ចឹងប៉ុន្តែមិនតែប៉ុណ្ណឹងណាក៏យើងគឺមានច្រើនទៀតហើយដែលមានបានប្រាប់ចឹងទាំងផាប់ទាំងបារទាំងក្លឹបនៅកន្លែងស្រីអីនៅក្នុងតំបន់ហ្នឹងប្រមាថគ្រប់គ្រងបានច្រើនខ្លាំងមែនតើហើយពាក្យថាគ្រប់គ្រងបានច្រើនខ្លាំងមែនតើហ្នឹងមិនមែនគ្រប់គ្រងទាំងអស់ណាគាត់មានសត្រូវមកខាងទៀតដែលជាពណ៌ដៃមេម៉ាហ្វេដែរអញ្ចឹងគ្រប់គ្រងមកខាងទៀតឥឡូវនេះកំពុងតែចង់ធ្វើសង្គ្រាមជាមួយនឹងគេបើសិនជាខាងគាត់ឈ្នះគាត់ប្រកាសជាគ្រប់គ្រងទាំងអស់តែម្ដងនៅក្នុងតំបន់ហ្នឹងខ្លះជាម៉ាហ្វេធំជាងគេតែម្ដងហើយនៅពេលដែលចប់ការងារហ្នឹងគាត់សុំឲ្យតួយើងលីមីនសុកហ្នឹងណាលៀងដៃពីសង្គមងឹតលៀងដៃពីសង្គមម៉ាហ្វេទៅនៅជាមួយនឹងម្ដាយរបស់ឯងទៅនៅជាមួយនឹងបងប្អូនរបស់ឯងហើយនឹងបងប្អូនថ្លៃរបស់ឯងទៅនិយាយថាគាត់ចង់ឲ្យលីមីនសុកតួយើងខ្លះជាមនុស្សល្អវិញមិនចង់ឲ្យមកពាក់ព័ន្ធជាមួយនឹងសង្គមងឹតអញ្ចឹងវាមិនល្អទេអនាគតបើមិនស្លាប់ក៏ជាប់គុកឬក៏វិនាសខ្លួនដែរប៉ុន្តែលីមីនសុករបស់យើងគឺយើងដឹងស្រាប់កាលពីនៅក្មេងៗហ្នឹងគាត់ចង់ខ្លាចជាអ្នកធំខ្លាចជា top 1ខ្លាចជាមេម៉ាហ្វេគាត់មិនចង់លៀងដៃពីរឿងនោះទេមានណាមួយរយៈក្រោយមកឃើញថាពណ៌ដៃមកខាងទៀតមកកាលីមីនសុករបស់យើងវាយតែម្ដងគឺវាច្រើនណាស់គឺយកលីមីនសុកតែម្នាក់ឯងទៅនៅពេលហ្នឹងដែរក៏ស្រាប់តែបងអូនថ្លៃរបស់លីមីនសុកមកតែម្ដងគាត់ឃើញអញ្ចឹងគាត់ហ៊ានតដៃណាគឺយើងក៏ខ្លាចបងអូនថ្លៃរបស់គាត់ហ្នឹងទៅប្រាប់រឿងហ្នឹងទៅកាន់ម្ដាយរបស់គាត់ធ្វើឲ្យម្ដាយរបស់គាត់ពិបាកចិត្តអញ្ចឹងដូច្នេះគាត់ត្រូវឲ្យពណ៌ដៃហ្នឹងវាយតែម្ដងគ្មានទេគ្នាយើងឲ្យគ្នាចង់30-40សម្នាក់ដាក់យកតែម្ដងឡងបីក្បាលជើមលហាចណាពិតជាគាត់គាត់ខ្លាំងមែនតែប្រមាថដល់រឿងហ្នឹងហើយពិតជាខឹងខ្លាំងណាស់ប៉ុន្តែប្រមាថទៅតែអប់រំលីមីនសុកថាឲ្យចាក់ចេញពីកន្លែងហ្នឹងទៅចាក់ចេញពីសង្គមងឹតហ្នឹងទៅគាត់មិនថាអីនោះទេតើគាត់ចាត់ការជាមួយនឹងពួកហ្នឹងដោយខ្លួនឯងពាក្យថាអ្នកលេងពាក្យថាម៉ាហ្វេពាក្យថាបងធំអីហ្នឹងគឺគ្មាននៅក្នុងវចនានុក្រមរបស់ព្រះសង្ឃជូនណាស់នោះទេដូច្នេះហើយអាការធ្វើរឿងទាំងអស់ហ្នឹងគឺមានតែផ្លូវវិន័យផ្លូវខូចខាតអនាគតអាប់អូលបើមិនស្លាប់ក៏ជាប់គុក
កដែរវាមិនលយឆាយវាមិនសบายទេដែលយកកំបិតស្រួយទៅកាប់គ្នាទៅចាក់គ្នាធ្វើឲ្យរបួសក៏ដូចជាវិនិច្ឆ័យសងខាងតែហើយពេលទាំងអស់ហ្នឹងអេដមីនក៏បានថែមខ្លាំងអញ្ចឹងចង់ឲ្យអ្នកទាំងអស់គ្នាខ្លះគាត់យល់នៅពេលដែលគាត់កំពុងតែដើរផ្លូវហ្នឹងឬក៏បងប្អូនដែលចង់ដើរផ្លូវហ្នឹងគឺស្ដាប់ពាក្យហ្នឹងហើយមើលតាមរឿងទៅគឺវាមិនខុសនោះទេអនាគតគឺវាអញ្ចឹងហ្នឹងឯងប្រមាណបើយើងប្រតិកម្មលីមានសុកចឹងហើយគាត់ក៏បានយកដៃចាក់អំបិលបដាជាមួយរបស់គាត់ហូបហ្នឹងណាឃើញយើងអារ៉ាំមែនឃើញយើងចាក់ទៅវាជ្រុលនិយាយបដាក៏បាយថាឯងក្មេងឯងញ៉ាំនេះទៅរៀងប្រៃទៅស៊ីបានយូរដូរចានតែម្ដងដូរចានហ្មងនិយាយថាអាកាហ្វ្លុកហ្វ្លៃរបស់គាត់គឺនៅតែមាននៅក្នុងរឿងមួយហ្មងបន្ទាប់ពីហ្នឹងមកប្រមាណបើយើងក៏បានទៅជួយជាមួយនឹងក្រុមអាស្ញែងដែលបានវាយតួយើងមុនហ្នឹងក៏បានតែនិយាយសម្រួលចឹងក៏អត់ចង់ឲ្យមានរឿងបញ្ហាតាក់ទងអីជាមួយគ្នាទេបាទតែនៅក្នុងតំបន់ហ្នឹងគឺកាន់កាត់ខុសគ្នាមែនប៉ុន្តែគាត់ក៏អត់សូវចង់ឲ្យឆ្លោះគ្នាដែរប៉ុន្តែអាយិនហ្នឹងអាស្ញែងហ្នឹងណាគ្នាយើងវាអត់ព្រមទេវាក៏បានដកកបត់មកគម្រាមទៅកាន់ប្រមាថថាវានឹងចាត់ការលីមីនសកជាមួយនឹងប្រមាថចោលតែដល់បន្ទាប់ពីហ្នឹងមកប្រមាថគិតថាឯងចាំមើលគាត់នឹងចាត់ការវាចោលតែដល់បន្ទាប់មកគាត់ក៏បានមកជួយជាមួយនឹងលីមីនសកគាត់ផ្ដាំទៅកាន់លីមីនសកម្ដងទៀតថាឲ្យចាក់ចេញពីសង្គមម៉ាហ្វៀហ្នឹងទៅហើយឯងត្រូវសន្យាជាមួយនឹងយើងថាឯងហានត្រឡប់មកវិញជាដាច់ខានបន្ទាប់ពីហ្នឹងមកប្រមាថបើយើងក៏បានរៀបចំអាវុធរបស់គាត់មកកបិតហ្នឹងគឺមុតខ្លាំងមែនតើណាគឺយើងដាក់ទៅក្នុងអាវចុះជួយជាមួយអាស្ញែងតែម្ដងអាស្ញែងកំពុងតែអង្គុយជាមួយនឹងស្រីរបស់គេនៅក្នុងហាងណាគឺយើងទៅដល់គាត់អង្គុយប៉ាត់យកខោពុតប្រាំងដាក់ថ្មិញរបស់គាត់ហើយគាត់និយាយថាថ្មិញរបស់យើងដូចឯងទេដូចគ្នាទេបើសិនជាដូចគ្នាយើងដាក់គ្នាមកទឹកទៅនិយាយទៅថ្មិញអាស្ញែងហ្នឹងគឺវាស្ញែងមែនណាគឺយើងឡើងចេញមកឡើងខាងក្រៅតែម្ដងណាថ្មិញហ្នឹងប្រមាថបើយើងក៏បានព្រោះហ្នឹងទៅអាមួយហ្នឹងពុតជាខំខ្លាំងមែនតើខ្ញុំយ៉ាក់ងើបមកមានណាប្រមាថក៏បានដកកបិតរបស់គាត់ចាក់យកនៅកន្លែងហ្នឹងតែម្ដងគ្មានទេអាស្ញែងហ្នឹងបាយឡៅនៅកន្លែងហ្នឹងតែម្ដងហើយបន្ទាប់មកប្រមាថបើយើងក៏បានចាត់ការហ្គេមរបស់វាចោលតែម្ដងតែម្នាក់ឯងទេណាគាត់ពិតជាសាហាវខ្លាំងមែនតើបន្ទាប់ពីហ្នឹងមកគាត់ក៏បានបាត់ខ្លួនមករយៈធំរយៈពេល2ឆ្នាំក្រោយមកឃើញថាតួយើងក៏អត់តន់លៀងដៃពេលសង្គមអ្នកលេងពេលសង្គមម៉ាហ្វៀទៅក៏បានបោកឡានចាត់ការទៅកាន់ពកដៃមកពេញណាពេញណីតែម្ដងនៅក្នុងតំបន់ហ្នឹងហើយឥឡូវនេះអាប់ដេតសក់វែងពុកមាត់ស្មេស្មើរៀងញ៉ៃបន្តែគាត់ចូលចិត្តវាយគ្នាជាមួយពកដៃគីតាមផ្លូវទេវាយបដាសបាយបដាអញ្ចឹងប៉ុន្តែគាត់ចាក់ស្ដែងទៅតាមប៉ាត់គាត់ធ្វើនេះដើម្បីស្វែងរកបងប្អូនរបស់គាត់តែដោយសារបងប្អូនរបស់គាត់ឥឡូវនេះកំពុងតែលងខ្លួនជាមួយផ្លូវម៉ាហ្វៀផ្លូវងងឹតហ្នឹងអញ្ចឹងណាគាត់ចង់ស្រង់បងប្អូនរបស់គាត់ត្រឡប់វិញហើយថ្ងៃនេះគាត់នៅជាមួយម្ដាយរបស់គាត់ដែលកំពុងតែឈឺធ្ងន់ជាមួយនឹងបងប្អូនថ្លៃរបស់គាត់ហ្នឹងហើយក៏បានសន្យាជាមួយនឹងម៉ាក់របស់គាត់ដែលកំពុងតែឈឺនឹងថាគាត់នឹងព្យាយាមយកបងប្អូនប្រុសត្រឡប់មកវិញឲ្យតតែបានមិនឲ្យគេដើរផ្លូវខុសដូចជាគាត់កាលពីមុននោះទេម៉ាក់របស់គាត់ទុកចិត្តជាមួយនឹងគាត់ណាដោយសារតែដឹងថាលីមីនសុកកាលពីមុនគឺជាក្មេងដែលខូចក្មេងដែលលេងចូលចិត្តវាយគ្នាហើយឥឡូវនេះកាយខ្លួនក៏ទុកចិត្តហើយពីអ្នកម៉ែកូនក៏បានយកមេដៃចូលគ្នាមួយជាសញ្ញារវាងម៉ាក់កូនរបស់គេពីរនាក់ហ្នឹងអញ្ចឹងហើយងាកមកកាន់ខាងនេះវិញគឺជាមេម៉ាហ្វៀធំក្នុងតំបន់ហ្នឹងឥឡូវហ្នឹងណាគឺយើងដើរមកពិតជាលយខ្លាំងមែនតើហើយកូនចៅគេនឹងមិនចេះទេដើរមកគោរពពេញណាពេញណីនិយាយតែអាប៉ិហ្នឹងឡើងធំដោយសារតែប្រមាថរបស់យើងក៏បានលៀងដៃយកគ្នាយើងដូច្នេះអាប៉ិនេះឡើងធំតែម្ដងហើយចំណាយអាប៉ិហ្នឹងហើយដែលធ្វើឲ្យបងប្អូនរបស់លីមីនសុកនោះចូលមកក្រុមម៉ាហ្វៀចូលមកហ្គេងជាមួយនឹងគេហ្នឹងឯងគេគឺជាអ្នកតាក់ទាញណាហើយយើងមិនដឹងថាលីមីនសុករបស់យើងអាចចាត់ការជួយពួកដៃហ្នឹងបានអត់ដោយសារពួកដៃហ្នឹងច្រើនខ្លាំងមែនតើហើយហ៊ានមកកន្លែងហ្នឹងដែរឬអត់ទេប៉ុន្តែលីមីនសុករបស់យើងដូចដឹងអញ្ចឹងគាត់ចាត់ហ៊ានខ្លាំងមែនតើគាត់ហ៊ានតាំងពីក្មេងមកម្ល៉េះលីមីនសុករបស់យើងមកភ្លាមនៅកន្លែងហ្នឹងតែម្ដងហើយស្រែកខ្លាំងថាតើបងប្អូនរបស់យើងនៅកន្លែងណានិយាយគ្មានខ្លាចក្បាលណាមួយទៅនិយាយទៅហ៊ានខ្លាំងមែនតើហ្មងដល់ពេលហ្នឹងដែរអាមេម៉ាហ្វៀក៏បាយថាយើងមិនបានអូសទីបងប្អូនរបស់ឯងទេបងប្អូនរបស់ឯងចង់បណ្ដឹងហ្គេងជាមួយនឹងយើងទេគេចង់ខ្លាចជាអ្នកធំគេចង់ខ្លាចជាអ្នកខ្លាំងមានអនាគតមិនមែនអត់ប្រយោជន៍ដូចជាឯងទេនិយាយទៅលីមីនសុករបស់យើងលឺហើយនិយាយថាកំមើតមកណាប៉ុន្តែគាត់នៅចង់បានបងប្អូនរបស់គាត់ត្រឡប់មកវិញក៏អត់ចង់មានបញ្ហាធំជាមួយពួកឯងហ្នឹងទេហើយពួកឯងហ្នឹងក៏បានឲ្យបងប្អូនលីមីនសុករបស់យើងត្រឡប់មកវិញប៉ុន្តែគេគុំណាគេយើងដោយសារតែលីមីនសុកមកកន្លែងគេមកនិយាយឌឺដងដាក់គេមិនຕົកនោះទេគេចាំមុខបានហើយលីមីនសុកក៏បាននិយាយទៅកាន់បងប្អូនប្រកាសរបស់គេថាឆាប់ត្រឡប់ទៅផ្ទះវិញទៅម៉ាក់កំពុងតែចាំឯងគេក៏បានតាមលីមីនសុកត្រឡប់ទៅវិញអញ្ចឹងនិយាយទៅពីរអ្នកបងប្អូននោះគឺផ្ទុយគ្នាមួយបានលៀងដៃពីសង្គមងងឹតហើយចំណែកមួយទៀតក៏ព្រោះតែចង់ឡើងធ្វើជាអ្នកខ្លាំងនៅក្នុងតំបន់ហ្នឹងបងប្អូនហ្នឹងក៏បានមកជួយជាមួយម៉ាក់របស់គេក៏បានសុំបអញ្ចឹងណាថាឲ្យបងប្រុសម្នាក់ហ្នឹងថាឲ្យកូនគាត់ហ្នឹងជួយធ្វើជាម៉ាហ្វេជួយធ្វើជាអ្នកលេងឲ្យតែអនាគតមិនល្អទេប៉ុន្តែឃើញថាបងប្អូនហ្នឹងក៏ស្ដាប់ពីសម្ដែងម្ដាយរបស់គាត់ដែរអញ្ចឹងដោយសារតែម្ដាយរបស់គាត់កំពុងតែឈឺផងអីផងហ្នឹងក៏អាណិតគាត់ក៏បានសន្យាជួយម៉ាក់របស់គាត់ឈប់ដើរផ្លូវហ្នឹងតែម្ដងឯមានសបាវកញ្ចក់តែយើងធ្លាប់ដើរផ្លូវហ្នឹងយើងធ្លាប់ប្រឡូកផ្លូវហ្នឹងបើស្ទើរតែចង់ឈប់ភ្លាមអញ្ចឹងគឺមិនតាន់ទេដោយសារតែវាមានរឿងពាក់ព័ន្ធអីច្រើនគ្នាយើងធ្លាប់ធ្វើរឿងអីពីមុនមកអញ្ចឹងដូច្នេះហើយត្រូវតែដោះស្រាយរឿងហ្នឹងសិនឯមានសម្បាវកញ្ចក់កន្លែងហ្នឹងណាឥឡូវនេះបិទវិញឲ្យគ្នាយើងគួរតែយល់ណាបន្ទាប់ពីហ្នឹងមកលីមីនសុកក៏បាននិយាយជាមួយបងប្អូនរបស់គាត់អញ្ចឹងក៏ចង់ឲ្យបងប្អូនរបស់គាត់ទៅនៅជាមួយបរិសម្នាក់ដែលគាត់ធ្លាប់នៅកាលពីតូចកាលពីនៅរៀងទៅកាលពីគាត់នៅពីម៉ាហ្វៀហ្នឹងគឺនៅជាមួយនឹងប៉ាម៉ាដងសុកណាគឺចង់ឲ្យបងប្អូនរបស់គាត់ទទួលបានសុវត្ថិភាពប៉ុន្តែបងប្អូនរបស់គាត់ក៏បានថាគេមិនមែនក្មេងទៀតទេគេចង់នៅជាមួយម៉ាក់ជាមួយអីអញ្ចឹងតែប៉ុន្តែលីមីនសុកក៏បានថាអត់ទេឯងដឹងហើយ
ហើយអាការចាក់ចេញពីសង្គមងឹតកាក់ចេញពីក្រុមម៉ាហ្វៀអញ្ចឹងគឺមិនងាយមានសេចក្តីសុខស្រួលស្រួលទេដូច្នេះហើយឯងត្រូវតែនៅជាមួយនឹងគាត់បងប្អូនរបស់គាត់លើចឹងហើយក៏យល់ព្រមចឹងណាបានអោបជាមួយនឹងបងហើយបន្ទាប់ពីហ្នឹងមកពួកគេទាំងអស់គ្នាក៏បានទៅទិញប៊ីយ៉ាទិញអីនៅក្នុងម៉ាតដើម្បីញ៉ាំជាមួយនឹងគ្នាដើម្បីជប់លេងជាមួយនឹងគ្នាមកពេលចឹងតួយើងក៏បានមកទិញប៊ីយ៉ាទិញអីនៅក្នុងម៉ាតនេះចុះបងប្អូនរបស់គាត់នៅខាងក្រៅមានណាគាត់ទិញសុកក៏អត់ដឹងទេថាបងប្អូនរបស់គាត់ត្រូវបានពណ៌ដៃម៉ាហ្វៀដែលគេធ្លាប់ទៅនៅហ្គេងជាមួយនឹងគ្នាហ្នឹងមកចាក់សម្លាប់នៅកន្លែងហ្នឹងតែម្ដងកណ្ដាលផ្លូវនោះចាក់ឌុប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 ធ្វើឲ្យបងប្អូនរបស់គាត់ដួលនៅកន្លែងហ្នឹងតែម្ដងក៏ចេញមកវិញពិតជាផ្ចាក់ផ្អើលខ្លាំងមែនតែនចុំយ៉ាឲ្យរន្ធត់ចិត្តខ្លាំងណាស់ហើយគាត់មិនតាន់ដឹងទេថាតើណាគេគឺជាអ្នកសម្លាប់បងប្អូនរបស់គាត់ក៏បានស្រ័យពេញណាពេញណីតែម្ដងគេជួយហាត់ឡានពេទ្យអីចឹងណានៅពេលដែលក៏មានឡានមួយចេញទៅគាត់សង្ស័យតែម្ដងឡានហ្នឹងឲ្យប្រហែលជនដៃដល់សម្រាប់បងប្អូនរបស់គាត់ក៏បានដេញតាមមកបាញ់ឡានហ្នឹងប៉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 ុន្តែឡានហ្នឹងក៏បានគេចបាត់ទៅបន្ទាប់ពីហ្នឹងមកគាត់ក៏បានមកជួយជាមួយនឹងម្ដាយរបស់គាត់ទាំងក្នុងចិត្តពិតជាខឹងក៏ដូចជាសោកសៅខ្លាំងតែដោយសារតែឥឡូវនេះបងប្អូនរបស់គាត់ត្រូវបានចាក់លោកទៅណាហើយគាត់ហ៊ានប្រាប់ទៅកាន់ម្ដាយរបស់គាត់ទេម្ដាយរបស់គាត់ក៏បានសួរថាតែឥឡូវនេះបងប្អូនរបស់គាត់ទៅណាបាត់ហើយអត់ឃើញមកលេងម៉ាក់ចឹងតួយើងក៏បានកុហកទៅកាន់ម៉ាក់គាត់ថាឥឡូវនេះបងប្អូនបានទៅនៅជាមួយនឹងប៉ាម៉ាក់ដងសុកបាត់ហើយគាត់បានមើលថែគេយ៉ាងល្អខ្លាំងមែនតែនដូច្នេះហើយម៉ាក់មិនបាច់បារម្ភនោះទេបន្ទាប់ពីហ្នឹងមកគាត់ក៏បានមករៀបចំបុណ្យសពបងប្អូនរបស់គាត់និយាយទៅពិតជាកំសត់ខ្លាំងមែនតែនមករៀបចំមិនឲ្យណាគេដឹងឯណាគេយើងបងប្អូនរបស់គាត់ស្លាប់មកគឺមានតែប៉ូលីសមានតែគាត់ទេដែលដឹងតែពីហ្នឹងគ្រួសាររបស់គាត់ម្ដាយរបស់គាត់ក៏ដូចជាបងប្អូនថ្លៃរបស់គាត់គឺអត់ដឹងរឿងអីសំបីតែបន្តិចតែម្ដងនៅក្នុងពេលហ្នឹងដែរសកម្មភាពរបស់តួយើងទាំងអស់ត្រូវបានខ្លំមើលដោយមេធាវីម្នាក់ហើយមេធាវីម្នាក់ហ្នឹងក៏មានចិត្តដូចតួយើងដែរគឺចង់កម្ចាត់មេម៉ាហ្វៀដែលធំជាងគេនៅក្នុងតំបន់ហ្នឹងតែម្ដងនិយាយទៅគឺចង់សហការជាមួយតួយើងណាងាកមកកាន់តួយើងវិញក៏បានមកប៉ោះប៉ូលីសក៏ចង់ឲ្យប៉ូលីសហ្នឹងបង្ហាញជួបម៉ាហ្វៀទាំងអស់ក្នុងតំបន់ហ្នឹងតើមានអាណាគេខ្លះអាណាគេខ្លាំងជាងគេក៏ចង់បោកទៅកន្លែងពួកវាដើម្បីស្វែងរកឲ្យដឹងហេតុផលពិតតែម្ដងថាណាគេគឺជាអ្នកសម្លាប់ប្អូនរបស់គាត់អញ្ចឹងណានិយាយទៅចៃពេលតើអត់មានចង់ប្រាប់ថាតួយើងហ្នឹងគឺហែកមេជ្រែកធរណីដើម្បីរកការពិតថាណាគេគឺជាអ្នកសម្លាប់ប្អូនរបស់គាត់ប៉ូលីសហ្នឹងក៏បានសាច់មកទៅកាន់តួយើងអញ្ចឹងថាតួយើងមិនអាចរកជនដៃដល់សម្លាប់ប្អូនរបស់ឯងបានទេប្អូនរបស់ឯងទៅបានសុខហើយពេលហ្នឹងដែរតួយើងពិតជាខំខ្លាំងមែនតើមកស្រីរ៉ូឡាពេញណាពេញណៃទៅដល់ចំវាយប៉ូលីសទៀតណាពេលហ្នឹងគ្មានណាគេយល់ពីការជឿចាស់របស់គាត់ទេបន្ទាប់ពីហ្នឹងមកគាត់ក៏បានអត់ថ្មត់ស្វែងរកជនសង្ស័យដែលខ្លួនឯងតែដល់មើលតែអាណាសង្ស័យមើលអាណាអីហ្នឹងគឺគាត់ចាត់ការតែដល់ពេលហ្នឹងដែរគាត់ក៏បានឃើញជនសង្ស័យមួយហ្នឹងមកដោយការពីថ្ងៃមុនដែលបញ្ចាស់ប្អូនរបស់គាត់ចឹងគាត់ក៏បានអូកហ្នឹងមកទៅកន្លែងស្ងាត់គ្មានទេចាអាហ្នឹងបានចាត់ការហ្នឹងតែដល់10ម៉ោងហើយក៏សួរវាថាតើណាគេគឺជាអ្នកសម្លាប់ប្អូនរបស់យើងតើឯងមែនទេអាមុននៅពេលដែលត្រូវច្រើនពេកវាក៏បានសារភាពតែដល់ថាវាគឺជាអ្នកចាក់សម្លាប់ចឹងប៉ុន្តែគឺមេធំគឺជាអ្នកបញ្ជាវានោះទេអាមេធំគឺជាអាប៉ែមួយមេម៉ាហ្វៀធំហ្នឹងឯងលីមិនសុខរបស់យើងលឺចឹងហើយអត់ចាំយូរទៅក៏បានចាត់ការហ្នឹងចោលហើយបន្ទាប់មកយកអាដៃវាយកូនហ្គោលហ្នឹងយកទៅបុកទៅកន្លែងប៉ដៃម៉ាហ្វៀតែដល់ទៅដល់ពុកក៏បានស្រែកថាតើមេរបស់ពួកឯងនៅកន្លែងណាឆាប់ឲ្យវាចេញមកយើងនឹងសម្លាប់វានៅក្នុងថ្ងៃនេះតែម្ដងហើយតើហេតុអីបានជាឯងត្រូវសម្លាប់ប្អូនប្រុសរបស់យើងពួកឯងគេនៅកន្លែងហ្នឹងក៏បាននិយាយថាបើសិនជាឯងដឹងនៅក្នុងថ្ងៃនេះក៏វាយឺតពេលដែរតែឯងដឹងបានន័យអីទៅដោយសារតែឯងក៏ត្រូវស្លាប់នៅក្នុងថ្ងៃនេះដូចគ្នានិយាយប៉ុណ្ណឹងហើយក៏បានឲ្យកូនចៅរបស់គេចាត់ការទៅកាន់តួយើងតែម្ដងគ្នាជាង20នាក់ណាគ្នាយើងម៉ែគ្មានទេតួយើងការដបងវាយកូនហ្គោលវត្តយកទៅកាន់ពួកឯងអស់ហ្នឹងតែម្ដងមកប៉ងហើយពួកឯងមេមកក្រុមទៅក៏បានចាក់ចេញពីកន្លែងហ្នឹងចឹងដោយសារតែគេដឹងថាតួយើងអាចតូបតូចជាមួយកូនចៅរបស់គេជា20នាក់នោះទេហើយមានណាតួយើងក៏មិនចឹងណាក៏មិននូបចឹងណាក៏វាយបដាក៏នឹកឃើញដល់ពេលសម្ដីប្រមាថដែលបរៀនគាត់ដែលហ្វឹកហាត់គាត់ដែលអប់រំចិត្តគាត់កាលពីមុនមកក៏យកមកប្រើប្រាស់ទាំងអស់តែម្ដងចាត់ការទៅកាន់ពួកឯងជា20នាក់មកឡើងខ្ទេចដេករៀបហ្មងណាអាមេគេមួយចំនួនក៏ភ្ញាក់ផ្អើលជាមួយធ្វើដែរតួយើងដែលមិននឹកស្មានថាតួយើងខ្លាំងចឹងទេហើយនៅពេលហ្នឹងដែរក៏មេធាវីហ្នឹងមកគាត់តួយើងសិនថាកម្មាធ្វើអីញញ៉ៃជាមួយពួកវាដោយសារតែពួកវាមិនមែនតែប៉ុណ្ណឹងទេចង់បានន័យថាមិនមែនតែម៉ាហ្វៀប៉ុណ្ណឹងអាចគ្រប់គ្រងនៅកន្លែងហ្នឹងអាចឈរជើងនៅកន្លែងហ្នឹងបានយល់ដោយសារតែវាហ្នឹងគឺមានខ្នងបង្អែកដែលជាតំណាងរាជម្នាក់នៅពីក្រោយពួកវាដូច្នេះហើយទៅពួកវាហ៊ានពួកវាខ្លាំងចឹងបែបហ្នឹងឯងគេក៏បានឲ្យគេតួយើងមួយដើម្បីអុចប្រៃបន្ទាប់ពីអុចប្រៃហើយក៏បានពួកតួយើងទៅអង្គុយនិយាយគ្នាតែម្ដងអង្គុយញ៉ាំស្រានិយាយគ្នាណាដើម្បីសហការគ្នាចាត់ការនៅក្នុងរឿងហ្នឹងដល់ពេលទៅដល់ហាងហ្នឹងតួយើងក៏បានលើកដាច់ប៉ាត់ផឹកបដាឯបដាក៏បានឆ្លត់ទឹកភ្នែកនឹកដល់ប្អូនប្រុសរបស់គាត់មិនគួរណាត្រូវពួកឯងថោកទៀតនឹងសម្លាប់នោះទេមេធាវីក៏បានជាសហការជាមួយតួយើងថាមេម៉ាហ្វៀពួកឯងម៉ាហ្វៀឲ្យតួយើងចាត់ការធ្វើឲ្យចំណែកដំណើររឿងនៅពីក្រោយពួកគេតើគេគឺជាអ្នកចាត់ការទុកឲ្យមេធាវីនឹងគឺជាអ្នកចាត់ការចឹងគាត់នឹងអូកពួកឯងនឹងចូលគុកឲ្យទាល់តែបានបន្ទាប់ពីហ្នឹងមកពួកគេទាំងពីរនាក់ក៏បានសហការជាមួយនឹងគ្នាថ្ងៃស្អែកតើមកមេធាវីក៏បានចាប់ពួកឯងគេតួយើងវាយកាប់ពីយប់មិញហ្នឹងយកមកសួរចម្លើយម្ដងម្នាក់តែម្ដងដើម្បីចង់ដឹងពីមូលហេតុពិតហេតុអីបានជាពួកវាបង្កើតហ្គេមហ្នឹងហើយហ្គេមហ្នឹងធ្វើអីខ្លះអញ្ចឹងប៉ុន្តែពួកឯងគេទាំងអស់ហ្នឹងគ្មានអាណាគេចង់ឆ្លើយនៅទេនៅអឿនៅកន្លែងហ្នឹងតែម្ដងដោយពាក្យចាស់ពោលថាមិនតន់ឃើញក្តាមមឈូសមិនស្រក់ទឹកព្រែកណាតើយើងពិតជាខឹងខ្លាំងទៅចាក់ក្បួនហ្នឹងចង់ហៅវាយមកអាហ្នឹងពិតជាភ័យខ្លាំងទៅដល់ពេលឃើញអញ្ចឹងវាក៏បានប្រាប់ខ្ទេចតែម្ដងថាបងប្អូនរបស់តួយើងដោយសារតែគេដឹងរឿងច្រើននៅក្នុងហ្គេមហើយហ្គេមហ្នឹងបានលក់ថ្នាំញៀនថ្នាំអីចឹងហើយបងប្អូនរបស់តួយើងហ្នឹងគឺជាអ្នកដឹកជញ្ជូនថ្នាំញៀនអាប៉ែម៉ាហ្វៀហើយនឹងតំណាងរឿងដូចនេះហើយទើបគេសម្រាប់បងប្អូនរបស់តួយើងចោលតែដោយសារតួយើងចង់ឲ្យបងប្អូនត្រឡប់ទៅផ្ទះវិញទៅនៅជាមួយនឹងប្រូម៉ារបស់គ្នាយើងគេខ្លាចរឿងហ្នឹងបែកកាគេក៏បានសម្រាប់ចោលតែម្ដងទៅតួយើងលឺចង្ហុយពុតជាខឹងខ្លាំងមែនតើចំយ៉ាក់គ្មានចាំយូរទេក៏បានចេញមកដល់កន្លែងអាប៉ែតំណាងរឿងតែម្ដងឃើញថាកូនចៅរបស់អាប៉ែតំណាងរឿងចេញមករៀងច្រើនណាស់គ្នាយើងតួយើងលីមានសុខគ្មានខ្លាចអីមកបៀតទេក៏បានកាន់ឈើមកដើមចូលទៅតែម្ដងចំយកដាក់បួកបោះដែរម៉ែគ្មានសេរីកូននេះក្បីចឹងក៏យើងដាក់ប៉ងគ្នា5-10នាក់តួយើងវាយរៀបតែម្ដងហក់ធាក់ផងហក់កាប់
ផងហក់ម៉ាត់ផងមកយកនឹងតួយើងកំចាត់ចោលអស់5 10នាក់តែដល់ងាកមកកាន់មេធាវីក៏បានមកនិយាយជាមួយអាប៉ែ leader ធំណាខ្ញុំអាប៉ែមេ mafia ធំហ្មងក៏បាននិយាយថាបើសិនជាបន្តចឹងទៀតគាត់នឹងអស់កអាប៉ែមេ mafia ធំចូលគុកតែម្ដងដោយសារតែគេដឹងអស់ហើយថាប៉ែមេ mafia ធំមកធ្វើអីខ្លះចឹងលក់គ្រឿងញៀនលក់អីគេខ្លះហើយធ្វើរឿងខុសច្បាប់វាខ្លះគេមានភ័ស្តុតាងច្រើនខ្លាំងណាស់អាប៉ែមេ mafia ក៏អត់ខ្លាចដែរធ្វើមុខឡើងមើលតែម្ដងឬគេក៏និយាយថាយើងក៏ចាំមើលដែរថាឯងមានសមត្ថភាពអីអាចចាប់យើងដាក់គុកបានឬមួយក៏យើងវិញទេគឺជាអ្នកចាប់ពួកឯងដាក់ចូលទៅក្នុងគុកយកមកនិយាយឌឺហ្មងហើយងាកមកកាន់តួយើងវិញដល់ពេលគាត់ចាត់ការពួកឯង5 10នាក់ហ្នឹងហើយគាត់ក៏បានហេវបាយចឹងគាត់ក៏បានត្រឡប់មកផ្ទះវិញញ៉ាំបាយជាមួយនឹងបងថ្លៃរបស់គាត់ក៏បានសួរថាឥឡូវនេះក្តីរបស់គាត់ទៅណាបាត់ហើយតួយើងក៏បានឆ្លើយត្រង់តែម្ដងប្រាប់ថងតែម្ដងដោយសារតែគាត់ខ្ជិលលាក់បាំងអីទៀតណាគាត់ថាប្តីរបស់ឯងត្រូវបានស្លាប់បាត់ទៅហើយលុយជាងហើយនឹងពិតជារន្ធត់ចិត្តខ្លាំងមែនតើលីមានសឹកបានបន្តទៀតថាគាត់ដឹងថាបងថ្លៃប្រកាសជាពិបាកចិត្តខ្លាំងណាស់ប៉ុន្តែមិនអីនោះទេគាត់នឹងសងសឹកពីពួកគេទាំងដើមទាំងការតែម្ដងបន្តពីញ៉ាំបាយហើយគាត់ក៏ទៅតទៀតយើងចាត់ការទៅកាន់ពួកឯងទៀតមកទាំងក្រុមមកដកម៉ងណាពួកឯងគេគឺថាគ្មានស្បែកអីជាមួយនឹងគាត់ទេមានតែពួកមេធំដែលថា leader ក្រុមអញ្ចឹងណាអាចតជាមួយនឹងគាត់បានខ្លះដល់ពេលអញ្ចឹងតួយើងមកក៏បានហក់ធាក់មកជុងប៉ាំងបន្តមកពីអ្នកក៏បានវាយគ្នាដាក់គ្នាម៉ងទៀតអាប៉ែមួយហ្នឹងក៏មិនអន់ដែរណាគឺយើងវាយជាមួយតួយើងបានយូរដែរហើយមិនថាតែបានយូរទេអាចយកឈ្នះតួយើងមកទៅនិយាយតែអាប៉ែហ្នឹងខ្លាំងមែនតើដាក់តួយើងម៉ងឡើងចង់ស្លាប់ដល់ពេលដែរគេចង់សម្លាប់តួយើងចោលក៏បានមេធាវីមកជួយតអញ្ចឹងយកអាស្នោចាក់មួយនឹងបុបធ្វើមួយនឹងស្លាប់ភ្លាមនៅកន្លែងហ្នឹងតែដល់និយាយទៅគុំតែបានមេធាវីជួយទេកុំបីតួយើងស្លាប់នៅកន្លែងហ្នឹងបាទតើហើយសាច់រឿងហ្នឹងក៏ត្រូវឆាប់ត្រឹមហ្នឹងដែរអញ្ចឹងណាប៉ុន្តែគេតសាច់រឿងបន្តទៀតដោយសារតែពងល្អមើលអញ្ចឹងគេពងតែល្អមើលហើយពេលហ្នឹងមកតួយើងក៏បានទៅសម្រាប់ជាបារបោះនៅឯមន្ទីរពេទ្យហើយក៏ដឹងខ្លួនឯងច្បាស់ថាគាត់គ្មានពេលច្រើនដើម្បីសម្រាប់អីនោះទេគាត់ត្រូវទៅសងសឹកបន្តទៀតហើយងាកមកកាន់ម៉ាក់របស់គាត់ក៏ឈឺខ្លាំងទៅណាគឺយើងហៅតែឈ្មោះប្អូនប្រុសរហូតតួយើងក៏បានមកជួយបងប្អូនថ្លៃរបស់គាត់ក៏បានសុំបងមកកាន់តួយើងថាឲ្យឈប់ត្រឹមតែឈប់សងសឹកឈប់អីទៀតទៅគឺវាគ្រប់គ្រាន់ហើយបើសិនជានៅសងសឹកទៀតអីទៀតចុងក្រោយគឺគ្មានទីបញ្ចប់ទេប៉ុន្តែតួយើងនៅតែនិយាយដដែលថាអត់អីទេផ្ញើម៉ាក់នៅនឹងបងប្អូនគាត់នឹងសងសឹកដល់ទីបញ្ចប់តែម្ដងងាកមកកាន់អាប៉ែមេ mafia ធំវិញគេចាស់លុយណាគឺយើងធ្វើសំណុំរឿងមកចាត់ប្រកាន់ទៅកាន់តួយើងជាមួយនឹងមេធាវីឲ្យជាប់គុកតែម្ដងចំយ៉ាឲ្យតែមានលុយគឺអញ្ចឹងណាគឺយើងចាត់ប្រកាន់ពីអ្នកនឹងហើយចាប់ពីអ្នកចូលពន្ធនាគារតែម្ដងចំយ៉ាតួយើងពិតជាឈឺចិត្តខ្លាំងមែនតើមិនទាន់បានសងសឹកហើយផងឥឡូវនេះគេចាត់ដាក់ពន្ធនាគារបាត់គាត់ពិតជាខឹងចិត្តខ្លាំងមែនតើនៅពេលដែលចូលសវនាការកាត់ក្តីក៏បាននិយាយគ្នាជាមួយនឹងមេធាវីថារឿងនេះច្បាប់មិនអាចធ្វើអីពួកវាបានទេដូច្នេះហើយយើងត្រូវចាត់ការពួកវាដោយកណ្ដាប់ដៃរបស់យើងហើយនៅក្នុងសវនាការហ្នឹងដែរប៉ែមេ mafia បានជួលកូនក្តីជួលអីញ៉ៃច្រើនខ្លាំងមែនតើដើម្បីចោទប្រកាន់ពីអ្នកហ្នឹងឲ្យជាប់គុក20-30ឆ្នាំតែម្ដងតួយើងពិតជាខឹងខ្លាំងតែចំយ៉ាបានសងសឹកផងណាតើបានសងសឹកផងឥឡូវនេះមកជាប់គុក20-30ឆ្នាំតែទៀតហើយរឿងអាក្រក់ចំក្នុងជីវិតរបស់គាត់ជាបន្តតែម្ដងឥឡូវនេះម្ដាយរបស់គាត់ត្រូវបានលាចាកលោកនេះថែមទៀតគាត់ក៏បានមកបនសមម្ដាយរបស់គាត់ណាជីវិតរបស់គាត់មួយនេះគឺអស់អីត្រូវស្ដាយបន្តទៀតហើយក៏ពិតជាសោកស្ដាយខ្លាំងតែក៏អត់បានលាម្ដាយរបស់គាត់ក៏បានស្ដាប់ពីសម្ដីម៉ែរបស់គាត់ចុងក្រោយក៏ពិតជាតូចចិត្តជាមួយនឹងខ្លួនឯងខ្លាំងណាស់បងថ្លៃរបស់គាត់ក៏បានប្រាប់ថាមុននឹងម៉ាក់សាប់ក៏ផ្ដាំថាឲ្យតួយើងជួយមើលថែបងប្រុសផងហើយគាត់មិនដឹងទេថាកូនពៅរបស់គាត់ត្រូវបានស្លាប់បាត់ហើយតួយើងគិតថាទាំងពីរនាក់គាត់នឹងបានស្ថានសួគ៌ជួយជាមួយគ្នាតួយើងដើរចេញមកទាំងសេតទាំងសោកសៅហើយគាត់ក៏បានលើកមេដៃមួយឲ្យម៉ាក់របស់គាត់នេះគឺសញ្ញាម៉ាក់របស់គាត់រវាងនឹងគាត់ណាគឺយើងក៏ដើរចេញទៅគឺគាត់ក្នុងចិត្តថាជាតិនេះគឺគាត់ត្រូវតែសងសឹកឲ្យតតែបាននៅពេលដែលគាត់នៅឡានអ្នកទោសត្រឡប់ទៅវិញគាត់រកឱកាសដើម្បីហែកគុកចេញពីកន្លែងហ្នឹងតែដល់នៅពេលដែលប៉ូលីសភ្លេចខ្លួនឯហ្នឹងមានណាគាត់ក៏បានហក់ចេញពីលើឡានពុបរត់ចូលទៅក្នុងព្រៃតែម្ដងហើយនេះមិនរត់ទៅណាណាគេរត់សម្ដៅទៅរកអាវុធរកអីហ្នឹងដើម្បីចាត់ការមេ mafia ហ្នឹងចោលមកហើយឥឡូវនេះមេ mafia កំពុងតែសប្បាយរីករាយជាមួយនឹងកម្មវិធីជាមួយនឹង event មកគេអញ្ចឹងដោយសារតែគេរកស៊ីមានបានរកស៊ីធំដុំដូច្នេះមុខរបររបស់គេត្រូវបានលាក់ស្អាតហើយមុខរបរធម្មតាហ្នឹងត្រូវបានបង្ហាញជាសាធារណៈអញ្ចឹងថាគេរកស៊ីនេះរកស៊ីនោះត្រូវច្បាប់ត្រូវអីអញ្ចឹងណាតាមពិតទៅមិនមែនតែគឺជួញដូរគ្រឿងញៀនរកស៊ីខុសច្បាប់ច្រើនខ្លាំងមែនតើងាកមកកាន់តួយើងវិញគាត់ក៏បានយកលុយធានារ៉ាប់រងម្ដាយរបស់គាត់នៅពេលដែលម្ដាយរបស់គាត់ស្លាប់ហ្នឹងយកទៅទិញកំភ្លើងដើម្បីចាត់ការមេ mafia ហ្នឹងចោលតែម្ដងក៏ដើរចេញមកយ៉ាងអំណាចមកនិយាយទៅយកកាចមកទាំងមកឡើងស្មាត្រឹមតែម្ដងនៅពេលមេ mafia ហ្នឹងចេញមកគាត់ក៏បានដកកំភ្លើងចេញមកដកប៉ងមកត្រូវមួយដេកមួយត្រូវពីរដេកពីរហ្មងហើយយើងដឹងស្រាប់ខកកំភ្លើងគ្នាយើងមិនខកជាពីណាខកជាពីអាចបាញ់ម៉ាំងទៅវាដួលស្លាប់ឬក៏ចុកដៃចុកជើងចុកកន្លែងណាអីអញ្ចឹងណាតែបែរខកកំភ្លើងអត់ទេដាក់មួយគឺបៃឡែវមួយតែម្ដងប៉ងមកទោះគាត់មកទោះយើងចាត់ការក្រុមគ្រួសាររបស់អាប៉ែមេ mafia ដេកខ្ទេចតែដល់សល់តែអាប៉ែមេ mafia ម្នាក់ឯណាដល់ពេលគាត់កំពុងតែហប់បាញ់អាប៉ែមេ mafia ក៏សល់តែមានអាណាគេមកចាក់គាត់បុបចំយ៉ាអីហើយវាអត់ដឹងទេថាទោះយើងកំពុងតែចិត្តក្តៅខ្លាំងអីខ្លាំងចុះគាត់អត់តន់ស្លាប់ភ្លាមទេគាត់បានចាត់ការមួយចោលទៀតដាក់ម៉ងទៀតว่าមួយហ្នឹងបៃឡែវភ្លាមតែដល់ពេលដែរឡានប៉ូលីសមកពេញណាពេញតែដល់គេបានខកទៅកាន់តួយើងថាតម្លាក់កំភ្លើងចោះទៅអញ្ចឹងណាបើសិនជាមិនតម្លាក់កំភ្លើងទៅគេនឹងបាញ់តួយើងចោលហើយប៉ុន្តែតួយើងដឹងស្រាប់ក៏គ្មានអីនៅក្នុងខ្លួនទៀតទេគាត់ក៏បានយកកំភ្លើងចាត់ការប៉ែមេ mafia ទេប៉ុន្តែគាត់អស់កម្លាំងលេងឲ្យត្រូវកបិតផងត្រូវគេវាយផងអីផងគាត់ឡើងចង់ដួលបាត់ទៅហើយប៉ែមេ mafia ក៏បានសោចថាយើងគឺជាអ្នកឈ្នះហើយឯងមិនអាចឈ្នះយើងបានទេតួយើងលឺចង់ឲ្យហត់តែខឹងទៀតគាត់ក៏បានដកបរិយមកជួបមុខប៉ូលីសមុខអីហ្នឹងដោយគាត់គ្មានតម្លាក់កំភ្លើងចោលទេរត់ឈុតហ្នឹងពិតជាលយខ្លាំងតែគាត់ជួបបរិយយកកំភ្លើងដេញបាញ់ទេប៉ុន្តែមេណាប៉ូលីសប្រាប់គាត់ស្ដាប់ប៉ូលីសក៏
ក៏បានបាញ់គាត់សម្រាប់ចោលនៅកន្លែងនឹងបាត់ទៅនិយាយទៅជីវិតម៉ាហ្វៀជីវិតអ្នកលេងជីវិតអ្នកប្រើកំបត់ជីវិតអ្នកប្រើកំភ្លើងអីហ្នឹងគឺចុងក្រោយជួបប្រទះនឹងបែបហ្នឹងឯងបើមិនស្លាប់ក៏ត្រូវជាប់គុកឬក៏អនាគតត្រូវសាបសូន្យចឹងណាគ្នាយើងដូច្នេះបើសិនជាយើងគិតថាខ្លួនឯងកំពុងតែស្ថិតនៅក្នុងកន្លែងហ្នឹងយើងគួរតែដកខ្លួនឲ្យទាន់ពេលវេលាទៅខ្ញុំជឿថាអ្នកទាំងអស់គ្នាដែលស្ថិតនៅក្នុងស្ថានភាពបែបហ្នឹងប្រកាសជាដឹងថ្ងៃអនាគតខ្លួនឯងនឹងទៅជាយ៉ាងណាហើយដូច្នេះហើយខ្ញុំនៅតែនិយាយដែរតែដកខ្លួនគឺល្អបំផុតកុំព្យាយាមពាក់ព័ន្ធជាមួយនឹងរឿងហ្នឹងបន្តទៀតអីនៅពេលដែលលីមានសុកតួយើងបានស្ដាប់ទៅមេធាវីនៅក្នុងពន្ធនាគារក៏គាត់បានដឹងដែរគាត់គិតថាគាត់ចេញមកក្រៅវិញគាត់នឹងសងសឹកបន្តទៀតតែដល់នៅពេលដែលគាត់បានចេញក្រៅវិញនៅពេលដែលគាត់បានរួចខ្លួនវិញគាត់ក៏បានទៅជួបជាមួយនឹងមេម៉ាហ្វៀនៅលើអាគារមួយតែម្ដងគាត់ធ្វើនិយាយថាគាត់សុំចូលធ្វើជាកូនចៅរបស់មេម៉ាហ្វៀអញ្ចឹងមេម៉ាហ្វៀលឺចឹងហើយរៀងតុនចិត្តដែរងាកមកមានណាមមកកំភ្លើងប៉ាំងធ្វើឲ្យអាពេមេម៉ាហ្វៀនស្ដាប់នៅកន្លែងហ្នឹងភ្លាមតែម្ដងនិយាយទៅដោយអត់មានបានប្រាប់ចឹងបើទោះជាខ្លាចតែជាមេធំយ៉ាងណាក៏ដោយដល់ថ្ងៃចុងបញ្ចប់គឺត្រូវស្លាប់អញ្ចឹងដូចគ្នាបើមិនត្រូវដៃគូបដិបត្តិសម្លាប់ទេក៏ត្រូវកូនចៅខ្លួនឯងសម្លាប់ដើម្បីឡើងធំដែររឿងម៉ាហ្វៀអត់មានធ្វើច្រើនគឺ flow អញ្ចឹងដូចគ្នាសឹងតែទាំងអស់តែម្ដងហើយសាររឿងរ៉ាវនេះក៏ត្រូវបានកាត់ចោលឲ្យត្រឹមនេះគ្នាយើងគិតមិនដែរថាល្អមើលអត់ជួយចិត្តអត់វាយគ្នា hit អត់បើសិនជា hit complete comment ប្រាប់ admin ផងហើយមួយទៀតតែអ្នកទាំងអស់គ្នាគឺជា subscriber ទីម៉ានរបស់ admin អញ្ចឹងដោយសារតានេះជា channel ថ្មីអញ្ចឹងហើយសូមអ្នកទាំងអស់គ្នា comment ប្រាប់ admin ផងណា admin ចូលទៅមើលនិង like សឹងតែគ្រប់ comment តែម្ដងណាសង្ឃឹមថាអ្នកទាំងអស់គ្នាបាន comment នៅក្នុងវីដេអូនេះហើយអូខេថ្ងៃដែរ admin វាអត់មានតែប៉ុណ្្នឹងទេជូនពរអ្នកទាំងអស់គ្នាជួបតែនឹងសំណាងល្អនិងរកទទួលទីមានមកខ្ញុំបាទ BL សង្ខេបរឿងសូមជម្រាបលាបាយបាយ